ក្រសួងមហាផ្ទៃសម្រាប់ដកហូតតំណែងអធិការនគរបាលស្រុកស្វាយទាបនិងដាក់ពិន័យលើអធិការរងម្នាក់និងនាយរងផ្នែក2នាក់ព្រោះតែប្រព្រឹត្តអំពើពុករលួយក្រសួងមហាផ្ទៃបានសម្រេចប្រគល់ភារកិច្ចជូនអគ្គស្នងការនគរបាលជាតិដើម្បីអនុវត្តវិន័យលើមន្ត្រីនគរបាលចំនួន4រូបនៃអធិការដ្ឋាននគរបាលស្រុកស្វាយទាបខេត្តស្វាយរៀងនេះបានតាមសេចក្តីជូនដំណឹងលេខ522សចនចុះនៅថ្ងៃទី24ខែកុម្ភៈឆ្នាំ2024នៅក្នុងសចនរបស់ក្រសួងមហាផ្ទៃបានសម្រេចឲ្យដកហូតតួនាទីលោករស្នីតូសោមសារ៉ុនអធិការនគរបាលស្រុកស្វាយទាបនិងបន្ថយឋានន្តរស័ក្តិចំនួន2ថ្នាក់ជាមួយគ្នានោះក្រសួងមហាផ្ទៃក៏បានសម្រេចដាក់ពិន័យលើលោករស្នីត្រីវ៉ាសំណាងអធិការរងផ្នែកនគរបាលយុត្តិធម៌លោកអនុសេនីយ៍ឯកផាត់ផលនាយរងផ្នែកអន្តរប្រវេសន៍និងលោកអនុសេនីយ៍ឯកកឹមស៊ីថុននាយរងផ្នែកយុត្តិធម៌នៃអធិការនគរបាលស្រុកស្វាយទាបតាមរូបភាពព្រមានជាលិខិតអក្សរលើកទី1ការសម្រេចដាក់ពិន័យលើមន្ត្រីនគរបាលស្រុកស្វាយទាបទាំង4នាក់ខាងលើបានធ្វើឡើងបន្ទាប់ពីក្រសួងមហាផ្ទៃរកឃើញថាបានផ្សំគំនិតគ្នាលួចលក់វត្ថុតាងនៃបទល្មើសចរាចរណ៍រួមមានឡានកាមេរ៉ាឆ្លាម1គ្រឿងនិងគោយន្តកន្ត្រៃ1គ្រឿងជាមួយគ្នានោះមន្ត្រីទាំង4នាក់ខាងលើបានតម្រូវឲ្យមន្ត្រីនគរបាលក្រោមអាវ៉ាតបង់ប្រាក់ចំនួន$500ជាថ្នូរនឹងការតែងតាំងមុខតំណែងនិងដំឡើងឋានន្តរស័ក្តិជាងនេះទៅទៀតមន្ត្រីទាំង4នាក់នេះបានបង្គាប់ឲ្យអាណាព្យាបាលជនសង្ស័យគ្រឿងញៀនបង់ប្រាក់ឲ្យពួកគេក្នុងម្នាក់គឺ$200ជាថ្នូរនឹងការដោះលែងដោយឡែកលោកអធិការនិងមន្ត្រីរបស់លោកទាំង3នាក់បានបង្ខំមន្ត្រីក្រោមអាវ៉ាតបង់ប្រាក់ចំនួន$400ក្នុងមួយបន្ទប់ដើម្បីអាចបានចូលបម្រើការងារនៅក្នុងអគារថ្មីនៃអធិការដ្ឋាននគរបាលស្រុកស្វាយទាបរឿងដែលកាន់តែធ្ងន់ធ្ងរនោះគឺលោកអធិការបានទទួលប្រាក់ចំនួន$5,000ជាថ្នូរនឹងការដោះលែងជនជាតិបង់ក្លាដេសដែលបានឆ្លងដែនខុសច្បាប់ចូលប្រទេសកម្ពុជាសូមជម្រាបជូនថាការបើកស៊ើបអង្កេតនិងស្រាវជ្រាវរកឃើញកំហុសរបស់មន្ត្រីនគរបាលស្រុកស្វាយទាបទាំង4នាក់ខាងលើបានធ្វើឡើងតាមបណ្ដឹងរបស់មន្ត្រីនគរបាលស្រុកស្វាយទាបចំនួន24រូបដែលបានដាក់ជូនក្រសួងមហាផ្ទៃការតាមរយៈបណ្ដាញសង្គម Facebook ឈ្មោះបងវីដែលបានដាក់ជូនឯកឧត្តមអភិសន្តិបណ្ឌិតសសុខាឧបនាយករដ្ឋមន្ត្រីក្រសួងមហាផ្ទៃកាលពីថ្ងៃទី20ខែមករាឆ្នាំ2024